ជំរាបសួរសាជាថ្មីបងប្អូនអ្នកអនុវត្តច្បាប់ស្រូបទាញទាំងអស់គ្នាបងប្អូន7 7ថ្ងៃអភិនិហារបស់យើងថ្ងៃនេះថ្ងៃទី6ហើយណាចាជិតចាប់ហើយនៅសល់មួយដេទៀតនៅសល់មួយដេទៀតយើងចាប់ហើយអូតាមពិតថ្ងៃនេះយ៉ាងដូចគេថាយ៉ាងដូចអឺវាដូចមានអារម្មណ៍ថាយើងយើងតែនិយាយពីថានឿយនឿយនឿយវានឿយកម្លាំងកាយចាវាដូចយើងថាវាអត់វាអត់ work ថ្ងៃហ្នឹងប៉ុន្តែគ្រាន់តែចង់បញ្ចប់ឲ្យឆាប់ចាគ្រាន់តែចង់បញ្ចប់ឲ្យឆាប់បន្តិចព្រោះកាលណាយើងខ្ញុំថាចង់ថាម្លងមួយថ្ងៃពីរថ្ងៃអីចឹងគាត់ថាបើយើងម្លងថ្ងៃពីរថ្ងៃទៅខ្លាចខែងលោកបងប្អូនអឺដាច់ភាកចាខែងលោកបងប្អូនដាច់ភាកចឹងបងប្អូនថ្ងៃនេះថ្ងៃទី6 7ថ្ងៃអភិនិហារបស់យើងលៀងធម្មពលចាស់សាងធម្មពលថ្មីស្រូបទាញទ្វេដងចាចឹងបងប្អូនថ្ងៃទី6នេះយើងនឹងមានអឺមេរៀនថ្មីយើងនឹងមានមេរៀនបែបអភិនិហាចេញពីបេះដូងតែម្ដងចាថ្ងៃនេះយើងនឹងនិយាយអំពីការដាស់ធម្មពលទីលានមេដែលឆក់បេះដូងចាដាស់ធម្មពលដាស់ធម្មពលទីលានមេដែលឆក់បេះដូងគឺ manage magnetic heart magnetic heart ចាបេះដូងបងប្អូនក្តីស្រឡាញ់នៅបេះដូងមែនទេគេថាបេះដូងគឺជាកន្លែងនៃសេចក្តីស្រឡាញ់ប៉ុន្តែបើសិនណាជាយើងទៅមើលបេះដូងហ្នឹងវាមានអីទេមែនទេបើយើងទៅមើលបេះដូងទៅវាមានតែឈាមវាមានតែសាច់បេះដូងនឹងឯងវាមានអីផ្សេងទៀតទេមែនទេចាបេះដូងមានក្តីស្រឡាញ់ជឿជាក់គឺជាទីលានមេដែលឆក់ស្រូបទាញបានខ្លាំងលឿនពីចក្រវាលចាអញ្ចឹងបងប្អូនទាំងអស់គ្នាការស្រឡាញ់ចេញពីបេះដូងអញ្ចឹងនៅពេលដែលយើងមានការស្រឡាញ់នៅពេលដែលយើងមានការកតញ្ញូដឹងគុណអីយើងតែងតែមានអារម្មណ៍ថាអួលដើមកមានអារម្មណ៍រំភើបជួនកាលក៏ស្រក់ទឹកភ្នែកណាអានេះគឺជាការស្រឡាញ់គឺជាការឲ្យបង្ហាញនៃក្តីស្រឡាញ់ចាបង្ហាញនៃសេចក្តីស្រឡាញ់អញ្ចឹងការបង្ហាញនៃសេចក្តីស្រឡាញ់វាធ្វើឲ្យអារម្មណ៍របស់យើងនឹងឆាបឆួលគេហៅថាឆួលឆួលច្រមុះអួលដើមកអីជាដើមគឺវារំភើបចាវារំភើបវាថាអួលអាក់ចាអានោះហើយគឺការសម្ដែងឬការស្រឡាញ់អញ្ចឹងនៅពេលដែលយើងសំនឹកដឹងបុណ្យគុណឬក៏នៅពេលដែលយើងជួបអឺអ្នកមានគុណរបស់យើងដែលយើងបែកយូរអីអញ្ចឹងទៅគឺយើងហាក់ដូចនៅពេលដែលយើងយកអីវ៉ាន់យកលុយយកអីទៅជូនគាត់អីអញ្ចឹងណាអញ្ចឹងយើងរៀងដូចថាមានអារម្មណ៍ថាអួលដើមកអីជាដើមអានេះហើយគឺជាការសាយភាយនៃសេចក្តីស្រឡាញ់អញ្ចឹងបងប្អូនទាំងអស់គ្នាក្តីស្រឡាញ់ដែលចេញពីបេះដូងអញ្ចឹងក្តីស្រឡាញ់ដែលចេញពីបេះដូងបញ្ជូនទៅចក្រវាលអញ្ចឹងចក្រវាលបញ្ជូនក្តីស្រឡាញ់ហ្នឹងត្រឡប់មកវិញចាអញ្ចឹងក្តីស្រឡាញ់វាបែបហ្នឹងឯងអឺរលកមេដែលឆក់ចេញពីបេះដូងស្មើនឹងរលកដែលមានធម៌ពលបំផុតអញ្ចឹងបងប្អូនទាំងអស់គ្នាអឺសម្រាប់បងប្អូនតែងតែនិយាយថាអារឿងអាក្រក់អាក្រក់កើតឡើងលឿនណាតែរឿងល្អខំធ្វើខំគិតខំមโนខំអីគ្រប់យ៉ាងតែវាអត់មកឯងបើរឿងអាក្រក់និយាយពីកើតឡើងលឿនចាហេតុអីបងប្អូនទាំងអស់គ្នាគ្រាន់តែគិតរឿងអាក្រក់រឿងអាក្រក់កើតឡើងលឿនដោយសារអីដោយសារយើងប្រើបេះដូងប្រើបេះដូងចេញទៅទាំងអស់តែម្ដងអញ្ចឹងហើយបានជារឿងអាក្រក់នឹងវាមកលឿនអញ្ចឹងបងប្អូនហេតុអ្វីបេះដូងសំខាន់លោកអឺលោក HeartMath Institute Institute HeartMath Institute នឹងអានត្រូវអត់ទេបងប្អូនគាត់បាននិយាយថាកម្លាំងស្រូបទាញឬក៏ក្តីស្រឡាញ់ឬក៏អ្វីក៏ដោយឲ្យតែចេញពីបេះដូងគឺវាមានការស្រូបទាញវាមានរលករំញ័រច្រើនជាងខួរក្បាល5000ដង5000ដងអញ្ចឹងបើយើងបញ្ជូនក្តីស្រឡាញ់ចេញពីបេះដូងទៅស្រូបទាញវាបានមក ច្រើនជាងខួរក្បាល5000ដងចឹងហើយបានជានិយាយមិញថាហេតុអីបានជាអឺរឿងអាក្រក់អាក្រក់ដែលយើងគិតទៅយើងស្រូបបានលឿនដោយសារតែអារឿងអាក្រក់ហ្នឹងវាបុកផ្លឹបមកដល់បេះដូងតែម្ដងចាអារឿងល្អល្អយើងខំប្រឹងសាងប៉ុន្តែរឿងអាក្រក់អាក្រក់វាបុកចេញពីបេះដូងភឹបមកតែម្ដងចឹងហើយបានវាបញ្ជូនចេញទៅ5000ដងចាអញ្ចឹងពេលដែលយើងប្រើបេះដូងទៅស្រូបពេលណាដែលយើងប្រើបេះដូងទៅស្រូបពេលណាដែលយើងប្រើបេះដូងទៅស្រូបអញ្ចឹងបងប្អូនទាំងអស់គ្នាចឹងហើយបានជាមានពាក្យថារៀនច្បាប់ស្រូបទាញតាមពិតច្បាប់ស្រូបទាញធ្វើការដោយ automatic មិនថាខ្ញុំមិនចង់ប្រើច្បាប់ស្រូបទាញទេខ្ញុំមិនប្រើទេច្បាប់ស្រូបទាញប៉ុន្តែ no ច្បាប់ស្រូបទាញគឺនៅជាមួយយើង automatic ទោះបីជាអ្នកឯងមិនប្រើក៏ច្បាប់ស្រូបទាញធ្វើការ automatic ដែរចាអញ្ចឹងហើយបានជាមានអ្នកខ្លះវាបានមកតែរឿងអាក្រក់អាក្រក់ហើយអ្នកខ្លះអារម្មណ៍គេល្អគំនិតគេល្អខួរក្បាលគេល្អបេះដូងគេល្អគេស្រូបបានមករឿងល្អល្អអ្នកខ្លះគំនិតខ្វល់ខ្វាយសុញគិតតែពីរឿងអវិជ្ជមានគឺបានមកតែអវិជ្ជមានចាអញ្ចឹងបានជាមានពាក្យថាឲ្យរៀនច្បាប់ស្រូបទាញរៀនច្បាប់ស្រូបទាញមានន័យថាយើងរៀនធ្វើតែ key ណាល្អល្អយើងដឹងនៅរឿង key ល្អល្អយើងធ្វើតែ key ល្អល្អដើម្បីស្រូបទាញនៅរឿងល្អល្អមកចាអញ្ចឹងកុំឲ្យយើងស្រូបទាញរឿងអាក្រក់អាក្រក់មកនៅពេលដែលយើងដឹងថាអាធ្វើអញ្ចឹងវាបានផលមកអាក្រក់អញ្ចឹងយើងអត់ធ្វើទេសម្រាប់យើងអ្នកអនុវត្តច្បាប់ស្រូបទាញយើងដឹងអញ្ចឹងពេលណាយើងប្រើបេះដូងស្រូបគឺយើងត្រូវប្រើបេះដូងទៅស្រូបរឿងល្អល្អចារឿងដែលក្តីស្រឡាញ់រឿងអឺដូចខ្ញុំថាមិញអញ្ចឹងរឿងកតញ្ញូដឹងគុណអីនេះគឺយើងប្រើបេះដូងទៅស្រូបហើយតែបើសិនណាជាយើងចេះប្រើបេះដូងទៅស្រូបក្តីស្រឡាញ់ក្តីយើងនឹងបានក្តីស្រឡាញ់មកវិញចាអញ្ចឹងដួងចិត្តដែលខ្លាចដួងចិត្តដែលខ្លាចស្មើនឹងបញ្ជូនសញ្ញាតតាំងចាហើយដួងចិត្តដែលគង់វង្សចិត្តដែលនឹងណោគឺជាទីលានស្រូបទាញបែបងាយងាយសប្បាយសប្បាយដោយមិនចាំបាច់ព្យាយាមមានន័យថាស្រូបបែបធម្មជាតិហ្មងណាអត់ចាំបាច់ព្យាយាមធ្វើទេចាអានេះហើយគឺយើងត្រូវតែវឹកហាត់ចាយើងត្រូវតែវឹកហាត់អញ្ចឹងបានថាមនុស្សម្នាក់ម្នាក់ត្រូវចេះគ្រប់គ្រងចិត្តខ្លួនឯងមនុស្សម្នាក់ម្នាក់ត្រូវចេះគ្រប់គ្រងក្តីស្រឡាញ់ខ្លួនឯងចាកុំឲ្យគេបំពេញក្តីស្រឡាញ់របស់យើងហើយក៏យើងកុំបណ្ដោយឲ្យមានក្តីស្រឡាញ់ក្តីអាណិតទៅអឺគេច្រើនពេកចាព្រោះអីព្រោះមនុស្សយើងម្នាក់ម្នាក់នៅពេលដែលយើងឃើញការឃើញរូបភាពឃើញរូបភាពបែបកំសត់កំសត់ឃើញរូបភាពបែបតាក់ទាញឲ្យទៅដល់បេះដូងនេះអញ្ចឹងបេះដូងនឹងបញ្ចេញក្តីអាណិតអាសូរបេះដូងនឹងបញ្ចេញក្តីស្រឡាញ់ចេញទៅចាអញ្ចឹងហើយបានជាបេះដូងតែងតែទទួលការឈឺចាប់បេះដូងតែងតែទទួលនៅការបំពេញក្តីស្រឡាញ់ត្រឡប់មកវិញអញ្ចឹងបានមានអ្នកខ្លះគេនិយាយថាបិទបិទបេះដូងចាបិទបេះដូងលែងបើកបេះដូងស្រឡាញ់លែងបើកបេះដូងទទួលនៅអ្វីទាំងអស់គឺបិទបេះដូងចាបិទបេះដូងនេះងាយហ៎បងប្អូនងាយមែនតើស្អប់ខឹងចំណែនណាអឺត្រូវបានគេកុហកត្រូវបានគេបោកប្រាស់អីចឹងទៅយើងនឹងមានចិត្តស្អប់យើងនឹងមានចិត្តខឹងយើងនឹងប្រើកំហឹងទាំងអស់ហ្នឹងគឺពេលហ្នឹងបេះដូងបិទហើយពេលហ្នឹងបេះដូងបិទ auto តែម្ដងចាបិទ auto បន្តិចតែម្ដងបើមិនចឹងមិនមែនទេថាយើងអ្នកណាម្នាក់ឧទាហរណ៍ថាអ្នកណាម្នាក់គាត់ជួបនៅរឿងអឺឧទាហរណ៍ថាទិញទិញឧទាហរណ៍ថាខ្ញុំខ្ញុំនិយាយថាទិញទិញអីវ៉ាន់អនឡាញចុះណាទិញអីវ៉ាន់អនឡាញចុះឧទាហរណ៍ថាទិញផ្លែបឺអីចឹងទៅទិញផ្លែបឺពីមណ្ឌលគិរីអីមកចឹងទៅអានេះគឺមានញឹកញាប់ហ่ะនៅក្នុង page លក់ល្អល្អអូសិតតែបឺល្អទាំងអស់ដល់ទៅពេលគេកំងទិញមកដល់ផ្ទះបែរជាបឺមិនល្អបែរជាផ្លែមិនល្អដូចដែលឃើញចាអញ្ចឹងហើយនៅពេលហ្នឹងអ្នកទិញមកដល់ត្រូវបានគេបោកទំនុកចិត្តបែបហ្នឹងនឹងស្អប់អ្នកលក់បឺនឹងទាំងអស់នឹងស្អប់អ្នកលក់អនឡាញអ្នកលក់ផ្លែឈើអនឡាញនឹងទាំងអស់ គាត់និយាយមកយកតែម្ដងកុំទៅទិញអាពួកលក់អនឡាញហ្នឹងឯងឃើញចេះដល់ពេលមកដល់ទៅចេះវិញសិតតែពួកបោកចាឃើញទេអ្នកអ្នកអ្នកមិនល្អមានតែមួយពីរហ្នឹងទេប៉ុន្តែគេអ្នកល្អមានច្រើនតែគាត់បិទបេះដូងគាត់បាត់ហើយហ្នឹងបេះដូងគាត់បាត់បាត់ហើយគឺគាត់និយាយយកទាំងអស់តែម្ដងចាអញ្ចឹងបងប្អូនទាំងអស់គ្នាបានជាឆ្នាំ2025នេះយើងត្រូវតែថែរក្សាបេះដូងរបស់យើងឲ្យបានល្អកុំឲ្យទៅបំពេញគេកុំឲ្យគេមកបំពេញបេះដូងរបស់យើងបំពេញក្តីស្រឡាញ់របស់យើងចាអញ្ចឹងកាលណាយើងធ្វើបែបហ្នឹងទៅគេយើងក៏មិនសុខគេក៏គ្មានសេចក្តីសុខដូចគ្នាហើយអញ្ចឹងយើងក៏មិនចង់ឲ្យអ្នកណាមកបំពេញសេចក្តីសុខឬក៏បំពេញការស្រឡាញ់របស់យើងដែរចឹងបងប្អូនទាំងអស់គ្នាបានជាអ្នកអនុវត្តច្បាប់ស្រូបទាញម៉ែរួមគាត់តែងតែនិយាយថាស្រឡាញ់ខ្លួនឯងឲ្យច្រើនស្រឡាញ់ខ្លួនឯងមុនចាថេក្តីស្រឡាញ់ឲ្យខ្លួនឯងមុនមុននឹងទៅស្រឡាញ់អ្នកដទៃមិនថាប្តីមិនថាកូនមិនថាក្រុមគ្រួសារគឺយើងត្រូវតែមានក្តីស្រឡាញ់ឲ្យខ្លួនយើងសិនបានយើងនេះមានក្តីស្រឡាញ់ហូរហៀទៅឲ្យប្តីទៅឲ្យកូនទៅឲ្យក្រុមគ្រួសាររបស់យើងបានដោយពេញលេញដោយជឿជាក់ចាអញ្ចឹងបងប្អូនទាំងអស់គ្នាកុំបណ្ដោយឲ្យការអាណិតអាសូរក្តីស្រឡាញ់ភាពលំបាកវេទនាដែលយើងមើលឃើញហ្នឹងមកបោកទំនុកចិត្តបោកក្តីស្រឡាញ់របស់យើងជាពិសេសរឿងលុយនឹងតែម្ដងបងប្អូនទាំងអស់គ្នាជាពិសេសរឿងលុយរឿងទំនុកចិត្តជាមួយនឹងលុយនឹងតែម្ដងមិត្តភក្តិខ្ចីមិនសងណាបងប្អូនខ្ចីមិនសងកូនក្រុមខ្ចីមិនសងជាដើមគឺកុំឲ្យមានអាហ្នឹងសុខចិត្តឲ្យអាក្រក់សុខចិត្តឲ្យអន់ចិត្តតែបើមានឲ្យទៅមិនបាច់ឲ្យខ្ចីទេចាអាហ្នឹងគឺសំខាន់ណាស់បងប្អូនចាអញ្ចឹងការស្អប់ការខឹងការមួម៉ៅគឺបេះដូងបិទហើយរលកបេះដូងបិទកម្លាំងស្រូបទាញគុណនឹង5000ដងនឹងបិទហើយចឹងអត់មានទៅស្រូបទាញអីបានទេបងប្អូនចាអត់មានទៅស្រូបទាញអីបានទេអញ្ចឹងនៅថ្ងៃទី6របស់យើងនេះយើងចង់ឲ្យបងប្អូនបើកបេះដូងបើកកម្លាំងស្រូបទាញ5000ដងនឹងត្រឡប់មកវិញដើម្បីយើងប្រើអាកម្លាំងស្រូបទាញ5000ដងនឹងពីបេះដូងនេះទៅស្រូបទាញរឿងល្អល្អទៅស្រូបទាញភាពស្ដុកស្ដំទៅស្រូបទាញមុខរបរទៅស្រូបទាញការលក់ដាច់ទៅស្រូបទាញភ្ញៀវទៅស្រូបទាញលុយចាអញ្ចឹងកម្លាំងស្រូបទាញដែលចេញពីបេះដូងនេះគឺគុណនឹង5000ដងច្រើនជាងកម្លាំងស្រូបទាញពីខួរក្បាលចាអញ្ចឹងហើយបានជាថ្ងៃទី6នេះយើងឲ្យបងប្អូនរៀនបើកបេះដូងចារៀនបើកបេះដូងដើម្បីបើកអាកម្លាំងស្រូបទាញ5000ដងនឹងឡើងវិញអញ្ចឹងគេថាម៉េចរៀនបើកបេះដូងគេឲ្យយើងរៀន workshop ចា workshop ទៀតហើយអញ្ចឹងសម្រាប់7ថ្ងៃអភិនិហានេះគឺយើងមាន workshop រាល់ថ្ងៃមែនទេចាអញ្ចឹង workshop នេះតនេបងប្អូនរៀនធ្វើណាព្រោះឯងច្បាប់ស្រូបទាញគឺរៀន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 ឲ្យអនុវត្តរៀនឲ្យអនុវត្តរៀនឲ្យអនុវត្តបើគ្រាន់តែរៀនគ្រាន់តែស្ដាប់ហើយអត់យកទៅអនុវត្តគឺអត់បានផលទេចាអញ្ចឹងសម្រាប់អឺ workshop របស់យើងនេះគឺគេឲ្យយើងយកយកដៃស្ដាំដាក់លើបេះដូងដៃឆ្វេងដាក់លើក្បាលពោះដៃស្ដាំណាដៃស្ដាំនេះដៃស្ដាំដៃស្ដាំដាក់លើបេះដូងដៃស្ដាំដាក់នៅលើបេះដូងដៃឆ្វេងដាក់លើក្បាលពោះបងប្អូនណាដៃស្ដាំដាក់នៅលើបេះដូងដៃឆ្វេងដៃស្ដាំដៃស្ដាំដាក់នៅលើបេះដូងនេះបេះដូងដៃឆ្វេងដាក់នៅលើក្បាលពោះហើយឲ្យដកដង្ហើមឲ្យដកដង្ហើមដកដង្ហើមចូល4ហើយទប់4ដកចេញ6តោះបងប្អូនអនុវត្តអស់គ្នាដកចូលរាប់4ហើយយើងទប់4យើងបញ្ចេញមកតាមមាត់6ណាចាបងប្អូនទាំងអស់គ្នាដកដង្ហើមគឺនៅពេលដែលយើងដកដង្ហើមចូលពោះប៉ោងណាដកដង្ហើមចូលពោះប៉ោង ដល់ពេលយើងដកដង្ហើមចេញយើងផ្លុំចេញតាមមាត់មកពោះស្បែកណាពោះស្បែកអញ្ចឹងដកចូលពោះប៉ោងទប់បន្តិចហើយយើងបញ្ចេញមកវិញពោះពោះពោះផតទៅវិញណាបាទយើងបងប្អូនគ្នាបងប្អូនទាំងអស់គ្នានៅពេលដែលយើងកំពុងតែដកដង្ហើមចេញចូលវែងៗនេះមានអត្ថប្រយោជន៍ច្រើនយើងដកដង្ហើមចូលដកដង្ហើមចេញវែងៗគឺខ្យល់វាចូលទៅពេញខួរក្បាលរបស់យើងវាចូលទៅពេញសួតរបស់យើងអញ្ចឹងវាធ្វើឲ្យយើងបាត់ stress ចាបាត់ stress ហើយសួតក៏ដំណើរការបានល្អបេះដូងក៏ដំណើរការបានល្អចាអញ្ចឹងនៅពេលដែលយើងដកដង្ហើមចូលដកដង្ហើមចេញនេះគេឲ្យយើងបិទភ្នែកចាមិនដកដង្ហើមចូលដកដង្ហើមចេញនេះគេឲ្យយើងបិទភ្នែកបិទភ្នែកមโนបិទភ្នែកមโนឃើញដុំដុំមាសចាដុំឃើញពន្លឺចាបិទភ្នែកមโนឃើញដុំពន្លឺពណ៌មាសវិលនៅលើដើមទ្រូងចាវិលនៅលើដើមទ្រូងរបស់យើងយើងបិទភ្នែកមโนឃើញដុំពន្លឺពណ៌មាសវិលនៅលើបេះដូងរបស់យើងហើយពេលហ្នឹងគេឲ្យយើងនិយាយថាបេះដូងខ្ញុំជាមេដែលឆក់នៃអភិនិហាបេះដូងខ្ញុំជាមេដែលឆក់នៃអភិនិហាខ្ញុំព្រមបើករលកនៃក្តីស្រឡាញ់ភាពជឿជាក់និងការស្រូបទាញដោយធម្មជាតិអញ្ចឹងបងប្អូនទាំងអស់គ្នាដៃស្ដាំដាក់លើបេះដូងដៃឆ្វេងដាក់លើក្បាលពោះដកដង្ហើមចូលរាប់4ទប់បន្តិចរាប់4ហើយបញ្ចេញមកវិញរាប់6គេឲ្យយើងមโนឃើញដុំពន្លឺពណ៌មាសមួយកំពុងតែវិលនៅលើដើមទ្រូងហើយឲ្យយើងនិយាយថាបេះដូងខ្ញុំជាមេដែលឆក់នៃអភិនិហាខ្ញុំព្រមបើករលកនៃក្តីស្រឡាញ់ភាពជឿជាក់និងក្តីនិងការស្រូបទាញដោយធម្មជាតិអញ្ចឹងបងប្អូនរៀនធ្វើទាំងអស់គ្នាណាហើយអឺយកប៊ិចយកសភៅមកកត់អត្ថន័យនេះណាអញ្ចឹងបងប្អូនទាំងអស់គ្នាអឺនៅពេលដែលយើងដកដង្ហើមចូលដកដង្ហើមចេញគេឲ្យយើងមโนឃើញដុំពន្លឺពណ៌មាសនៅលើដើមទ្រូងហើយឲ្យនិយាយថាបេះដូងខ្ញុំជាមេដែលឆក់នៃអភិនិហាខ្ញុំព្រមបើករលកនៃក្តីស្រឡាញ់ភាពជឿជាក់និងការស្រូបទាញដោយធម្មជាតិស្រូបទាញដោយធម្មជាតិហ្នឹងមានន័យថាម៉េចមានន័យថាស្រូបមកដោយអូតូម៉ាទិកតែម្ដងស្រូបមកដោយមិនបង្ខិតបង្ខំចាអញ្ចឹងបងប្អូនតនេតនេអាចរៀនធ្វើណារៀនធ្វើស្ដាប់ហើយយកទៅអនុវត្តធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតផលល្អទៅដល់ខួរក្បាលទៅដល់បេះដូងទៅដល់សួតរបស់យើងផងណាបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាយើងពេលដែលយើងធម្មតាយើងអត់ដឹងថាបេះដូងរបស់យើងលោតទេប៉ុន្តែបងប្អូនអឺនៅឲ្យស្ងៀមហើយឲ្យស្ងាត់យើងនឹងឮសូរសំឡេងបេះដូងរបស់យើងលោតដឹបដឹបដឹបតែដល់តែស្ងាត់មិនឮចាបើអត់ស្ងាត់ទេអារម្មណ៍របស់យើងមិននៅនឹងទេយើងក៏អត់ឮដែរចាអញ្ចឹងបងប្អូនទាំងអស់គ្នាសាកអនុវត្តទាំងអស់គ្នាណាសាកអនុវត្តទាំងអស់គ្នាអ្នកណាធ្វើអ្នកនឹងបានអ្នកណាហូបអ្នកនឹងឆ្អែតច្បាប់ស្រូបទាញអ្នកណាអនុវត្តអ្នកនឹងបានបើគ្រាន់តែស្ដាប់បើគ្រាន់តែឮហើយមិនយកមកអនុវត្តគឺអត់បានផលទេ